មុននឹងរៀនសួរចាស់ចាស់គេថាភ្លើងអីគេមិនឆ្ងល់មិនសួរបាទទៅដល់ពេលហើយស្រាប់ភ្លើងប្រប៉ិនកដៃស្មាទោះហោះហើយជាកពស់ចុងស្នោតហោះវីវប៉ាត់ចឹងណាហើយ3ម៉ែត្រភ្លឺ3ម៉ែត្រភ្លឺហើយហោះមានហោះឡើងលើហោះទៅក្រោមឯងបើថាហោះបដោយអញ្ចឹងគឺទៅតឹងមកថាកពស់ចុងស្នោតគឺពងមកថេងមកបាទស្មើដូចស្មើមកមកទៅនិយាយព្រឺវល់សូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់កម្មវិធីវិទ្យាខ្មែរអញ្ចឹងថ្ងៃនេះផងដែរកម្មវិធីវិទ្យាខ្មែរមានកិត្តិយសបានចូលលោកគ្រូចូលរួមនៅក្នុងថ្ងៃនេះហើយលោកគ្រូក៏មានរឿងរ៉ាវជាច្រើនដើម្បីចែកម្លែកទៅកាន់បងប្អូនទាំងអស់គ្នាអញ្ចឹងសូមជម្រាបសួរលោកគ្រូបាទសុខសប្បាយលោកគ្រូខ្ញុំសុខសប្បាយមួយរយៈនេះបាទហើយអវលការងារមកមានញឹកដែរវាយើងបែបផ្លូវលោកហើយផ្លូវធរដើរទៅគ្នាការងារហើយមួយរយៈនេះមានអ្នកជំងឺអីគាត់ទៅមើលច្រើនណាអ្នកជំងឺមួយរយៈនេះខ្ញុំអត់សូវទទួលបានច្រើនដោយសារតែទី1អវលការងារផ្លូវលោកយើងហងហើយយើងបានជួយផ្លូវគេហៅថាផ្លូវខាងក្នុងផ្លូវងឹតផ្លូវភ្លឺអ្នកជំងឺដែលមានបញ្ហាអញ្ចឹងបានជួយខ្លះបាទអញ្ចឹងលោកគ្រូសូមលោកគ្រូជួយណែនាំឈ្មោះដើម្បីឲ្យប្រិយមិត្តយើងគាត់បានស្គាល់បាទខ្ញុំកណាសូមលើកបងចាញ់យលីក្រាបថ្វាយបង្គំទៅដល់សម្ដេចព្រះគ្រូតូចសម្ដេចព្រះគ្រូធំគ្រប់តបណៈទាំងអស់ជាពិសេសសម្ដេចព្រះគ្រូដែលអស់លោកស្រឡាញ់ខាងវិទ្យាមន្តអាគមគិថាក្បួនតម្រាអក្សរលេខយន្តបៃយមនឿសាសនាបលឹងពុទ្ធសាសនាព្រហ្មញ្ញសាសនាក្តីខ្ញុំកណាសូមក្រាបថ្វាយបង្គំពីចម្ងាយទៅដល់បងប្អូនទាំងឡាយក៏ដូចជាសម្ដេចគ្រូគ្រប់ព្រះអង្គលោកគ្រូមករយៈនេះឃើញថាលោកគ្រូដូចជារវល់មមាញឹកខ្លាំងទាំងក្នុងវិស័យអាណាចក្រនិងពុទ្ធចក្រប៉ុន្តែមករយៈនេះមានញាតិញោមអីគាត់ឧស្សាហ៍ទៅរកលោកគ្រូច្រើនណាមករយៈនេះបើសិនជាអ្នកជំងឺមករយៈនេះមានប៉ុន្តែគ្រាន់តែអត់សូវជាច្រើនបាទដោយសារតែអ្នកជំងឺខ្លះគាត់មើលអត់ទៅទទួលច្រើនទី1ទីតាំងទីកន្លែងយើងវាមិនសូវជាធំបាទហើយណាមួយទៀតយើងវាវល់ការងារខាងផ្លូវលោកយើងហងបាទលោកហើយអញ្ចឹងយើងឆ្លៀតពីផ្លូវលោកយើងមកជួយសង្គ្រោះគាត់ខាងថ្នាំឱសថឬមួយក៏វិជាដួងព្រលឹងវិញ្ញាណបុព្វបុរសដើម្បីជួយសង្គ្រោះគាត់តាមវិស័យបាទអានឹងមានវាមិនសម្បូរប៉ុន្តែមានមួយដែលគាត់មានជំងឺយ៉ាងធ្ងន់អញ្ចឹងទៅចុះលោកគ្រូភាគច្រើនបងប្អូនយើងគាត់ទៅរកលោកគ្រូនឹងភាគច្រើនជាប្រភេទអ្នកដែលគាត់ឈឺជំងឺឬក៏ប្រភេទអ្នកត្រូវពើឬក៏អញ្ចឹងលោកបាទអ្នកជំងឺគាត់មានទៅតាមប្រភេទទូទៅទី1គាត់ត្រូវបកគេផងបាទហើយនឹងគាត់អត់ត្រូវបកគេគាត់មានជំងឺប្រចាំកាយរបស់គាត់ថាផ្លូវជំងឺផ្លូវភ្លឺបាទបើសិនជាជំងឺផ្លូវលង្កិតរបស់គាត់ប៉ុន្តែមានបាទប៉ុន្តែដល់យើងគាត់អញ្ជើញមកក្តីដើម្បីពឹងពាក់ម្នាក់អាស្រ័យក្នុងការព្យាបាលគឺយើងបុកទាំងពីរផ្លូវលង្កិតហើយនិងផ្លូវភ្លឺរបស់យើងប្រើខាងឱសថផ្លូវងឹតយើងខាងសេពសូត្រឬមួយក៏ស្ដោះផ្លុំទៅតាមក្បួនបុរាណហើយយើងបានសិក្សាពីសម្ដេចព្រះគ្រូអញ្ចឹងណាបងបាទលោកគ្រូមួយវិញទៀតខ្ញុំសូមត្រឡប់ទៅក្រោយតិចខ្ញុំចង់ដឹងអំពីប្រវត្តិរបស់លោកគ្រូតើមូលហេតុអីបានលោកគ្រូមានចំណាប់អារម្មណ៍ទៅរៀននៅវិទ្យារបស់ខ្មែរយើងលោកគ្រូបាទបើសិនជាលោកបងមានប្រសាសន៍អញ្ចឹងអាហ្នឹងខ្ញុំកណាមានតាំងពីអាហ្នឹងការចិត្តរបស់យើងនៃការមូលហេតុអីដែលធ្វើឲ្យខ្ញុំហ្នឹងចង់រៀនបាទនៃវិជ្ជាហ្នឹងបើសិនជាការសិក្សារៀនហ្នឹងទី1ខ្ញុំមានខ្សែបាទខ្សែហ្នឹងគឺឪពុកខាងម្ដាយរបស់ខ្ញុំគឺគាត់ធ្វើគ្រូបុរាណបាទលោកគ្រូហើយបន្ទាប់មកហើយឪពុកបកកើតរបស់ខ្ញុំគាត់ធ្វើគ្រូដែរបាទប៉ុន្តែគាត់មិនសូវជាមើលជំងឺអីទេគាត់គ្រាន់តែសិក្សាដើម្បីការពារបងប្អូនក្រុមគ្រួសារអ្នកចិត្តខាងអញ្ចឹងណាបាទលោកគ្រូបាទប៉ុន្តែដល់ពេលមកខ្ញុំនេះចង់រៀនដែរបាទប៉ុន្តែកាលហ្នឹងដូចខ្ញុំហ្នឹងរៀនដូចអញ៉ៃស្មុកស្មាញណាពេលហ្នឹងទី1ចិត្ត1ចង់ប៉ុន្តែមិនដឹងថាយើងគួររៀនវិជ្ជាបែបណាដើម្បីឲ្យស័ក្តិសមជាមួយនឹងយើងណាបាទហើយមួយវិញទៀតការរៀនហ្នឹងមិនមែនកើតឡើងដោយសារការជំរុញពីក្រុមគ្រួសារទេគឺដោយសារតែខ្លួនឯងជាប់ជួបផ្ទាល់បាទបានធ្វើឲ្យខ្លួនឯងខំចង់រៀន
បាទ ទី1មូលហេតុឲ្យចង់ឲ្យរៀនហ្នឹងទី1ពីតូចចាស់អាហ្នឹងនិយាយពីដើមប្រវត្តិនៃការខិតខំចង់រៀនទេ បាទលោកគ្រូបាទ នៃចាចង់រៀនមូលហេតុអីគេទី1ការនៅតូចគឺអាសាគេថាខ្មោចលោង បាទ ឬក៏ចាស់និយាយគាត់ថាខ្មោចលោកខ្ញុំអត់ជឿទេ បាទ ហើយការនៅតូចខ្ញុំនិយាយមែនតើណាខ្ញុំកណានិយាយមែនតើអត់មានភូតកុហកទេគឺមែនជួបផ្ទាល់មែន បាទ ហើយទៅប្រាប់គេគាត់ជឿទេ ពួកគេអូខេ គេថាគ្មានទេមិនដែលឃើញផងគេថាខ្មោចហើយខ្ញុំនៅតូចនៅក្មេងយើងមិនដឹងបើយើងឃើញខ្មោចលងយើងថាខ្មោចលង បាទ មកទោះពេលយើងដេកទៅយល់សពមើលមាយសម័យអាសក់ឃើញតែខ្មោច អូបាទ មកអាសក់ឃើញខ្មោចដល់ពេលយប់ខ្លះស្មាទោះឃើញខ្មោចវាលើមុងក៏មានដែរហើយទៅពេលប្រាប់គេអត់ជឿទេហើយប៉ុន្តែហ្នឹងផ្ទះខ្ញុំរាល់ថ្ងៃដែលរស់នៅប៉ុន្តែផ្ទះហ្នឹងបែកចោលបាត់ហើយ បាទប៉ុន្តែលោកគ្រូសុំអធិស្ឋានសុំកាត់លោកគ្រូបន្តិចឃើញខ្មោចវាលមុខហ្នឹងគឺយើងឃើញភ្នែកស្រស់ឬក៏យើងជាការយល់សប្តិវិញ អត់យល់សពទេលក្ខណៈថាយើងបិទភ្នែកទៅគឺលក្ខណៈថាឃើញហ្មងបិទភ្នែកទៅឃើញលក្ខណៈបើសិនអ្នកខ្លះគេថាយើងសម័យប៉ុន្តែអាហ្នឹងដូចជាអារម្មណ៍មួយហ្នឹងដូចធ្វើឲ្យយើងខ្លាចណា បាទប៉ុន្តែពេលដែលលោកគ្រូឃើញហ្នឹងលោកគ្រូប្រហែលជាអាយុ ខ្ញុំកាលឃើញហ្នឹងអាយុខ្ទង់ប្រហែលជា 8-9 ឆ្នាំបាទនៅតូចដល់ពេលឃើញពេលហ្នឹងមកតាំងចិត្តខ្លួនឯងបើសិនជាខ្ញុំរកវិធីសាស្ត្រដើម្បីជំនះកុំឲ្យខ្លាច បាទ បើសិននៅតែខ្លាចអញ្ចឹងទេខ្ញុំនឹងងាប់មកមិនចឹង បាទ ទីខ្លះយើងធ្វើលក្ខណៈថាធ្វើឲ្យយើងឈួតអញ្ចឹងទៅណាធ្វើឲ្យយើងគិតខ្លី បាទ ធ្វើឲ្យយើងថាមិនមានសេរីភាពក្នុងជីវិតខ្លួនឯងបច្ចុប្បន្នណា បាទ វាធ្វើឲ្យយើងអញ្ញែងក្នុងគ្រួសារហើយអញ្ញែងទៅមកខ្លួនឯងទៀត បាទ ទៅតាបញ្ហាអស់ហ្នឹងអុកលុកយើងហើយគឺធ្វើឲ្យយើងបាក់ហើយ បាទ អញ្ចឹងដល់ពេលបានហូបទីសាសហើយទៅតាំងចិត្តខ្លួនឯងថាចាំមើលតែធំឡើងចុះស្មាទៅយើងនៅក្មេងយើងមិនដឹងអីតាក់សិតអញហ្មងចាំមើលតែអញធំឡើងអញនឹងហ៊ាន បាទ ចាំមើលហ៊ានមួយអញទៀតដល់ចេះតែតាំងចិត្តអញ្ចឹង បាទ ទៅពេលហើយបាននៅតែឃើញចឹង ឃើញប៉ុន្តែឃើញបែបរូបភាពបែបម៉េច និយាយរួមឃើញអាជួបផ្ទាល់ក៏ឃើញអាដេកទៅយល់សពក៏ឃើញនិយាយរួមឃើញនិយាយថារស់នៅក្នុងភាពភ័យខ្លាចតែប៉ុណ្ណេះទៅ អូបាទ មិនថាឲ្យតែយប់ខាងគឺខ្លាច បាទ យប់ឡើងខ្លាចហ្មងខ្លាចហើយមិនមែនជាការសំដែងទេគឺចុះក្មេងនឹងស្រាប់ហើយខ្លាចខ្មោចហ្មង បាទ ហើយកុំឲ្យចុះតែថារាសីដាក់អរិយកជន់ បាទ អញ្ចឹងទៅធ្វើអីក៏ខុសដែរហើយមួយវិញទៀតធ្វើឲ្យខ្លួនឯងខ្លាចនិយាយរួមទៅឲ្យតែព្រះអាទិត្យលិចទៅឲ្យតែយប់ឡើងគឺខ្លាចហ្មងអត់ហ៊ានទេហើយខ្លាចដល់ឈឺ បាទ អាហ្នឹងចាំគេថាខ្មោចលងខ្លាចដល់គូសក់ងាប់ បាទ រស់នៅក្នុងភាពភ័យខ្លាចបើសិនជាអ្នកដែលឆ្លងកាត់អាហ្នឹងគាត់ដឹងហើយបើសិនជាអ្នកដែលឆ្លងកាត់ទេគឺគាត់អត់ជឿទេណាអញ្ចឹងគេថារស់នៅក្នុងភាពភ័យខ្លាច បាទ ខ្លាចមុខខ្លាចក្រោយយប់ឡើងនឹងហើយខ្ញុំកំមលួសថ្ងៃយប់ឡើងនៅខ្មោចលងហើយ ប៉ុន្តែមកជារូបភាពស្រស់តែម្ដង បើសិនជាការស្រស់អាហ្នឹងឃើញក៏ឃើញដែរហើយតាមរយៈសុបិនក៏ឃើញដែរប៉ិនសុបិនគឺខ្លាំងជាងហ្មង សុបិនឃើញខ្លាំងជាង បាទអញ្ចឹងបានខ្ញុំមានប្រសាសន៍សំកាត់មតិយោបល់របស់បន្តិច បាទ អញ្ចឹងបានយើងសិក្សាអ្នកគ្រូអាគមមុនគេថាបច្ចុប្បន្នអ្នកមើលជាងវាមុននឹងមើលជាងគេសួរហើយ បាទ ថាមានយល់ពេលយប់ឡើងមានដៃយល់សពឃើញខ្មោចឃើញអីអត់ហើយឃើញយ៉ាប់ឃើញអីអត់អញ្ចឹងណាអញ្ចឹងពួកអស់ហ្នឹងវាចូលតាមឱកាសនិមិត្តសុបិនយើងហ្នឹងហើយ បាទ វាចូលធ្វើឲ្យយើងហើយតែចូលទៅអុបកាត់ឧបទប់ទាំងឡាយហើយមួម៉ៅក្តៅក្រហល់កាហាយគឺយើងពិបាកដូចមនុស្សសមាធិកម្មដ្ឋានចូលសមាធិកម្មដ្ឋានជួបអសពជួបអមនុស្សអញ្ចឹងទៅយើងអត់បានដោះសមាធិកម្មដ្ឋានលះចេញដករៀនចេញមកធ្វើឲ្យខ្លួនឯងកាត់ឧបទប់ទាំងឡាយហ្មង បាទ មួម៉ៅក្តៅក្រហល់កាហាយអត់ស្លាអត់ឯក្នុងខ្លួនអញ្ចឹងណាគឺហ្នឹងអញ្ចឹងមែនយល់សពហើយដល់ពេលយើងដេកទឹករំឡើងមកគឺកាត់ឧបទប់ទាំងឡាយហ្មងតាមគួយតាមយើង បាទ ហើយដល់ពេលហើយស្រាប់ខ្ញុំនិយាយមើលនិយាយរឿងហ្នឹងវែងឆ្ងាយអញ្ចឹងសូមកាត់ខ្លាច់ភ្លេច បាទ ដល់ពេលហើយតាំងចិត្តខ្លួនឯងថាខំរៀនយូរទៅខ្មោចអត់ទៅលោទេដល់រៀនយូរទៅខ្មោចអត់ទៅលោទៅខ្លាំង បាទអូពេលយើងរៀនខាងវិជ្ជាហ្នឹង ហ្នឹងហើយ មកលងខាងខ្លាំង ហ្នឹងហើយ បាទ អាការដល់នេះមកជុំដែរបាទរៀនកាត់នៅលោក្រោយ បាទអាហ្នឹងលក្ខណៈដូចគេមកចង់សាក ហ្នឹងហើយរងខ្លាំងមានតាំងពីអាឃើញភ្នែកស្រស់មានតាំងអាឃើញរៀនពេលយប់រៀនឲ្យបើកទ្វារបើកប្រួចមើលឃើញភ្លើងស្ទុយហើយប្រភេទភ្លើងព្រាយភ្លើងលោកតាភ្លើងទេពចត់ខុសគ្នា បាទ បាទបើភ្លើងលោកតាវិញក្រហមឯណាប៉ាត់ទៅហើយបើសិនជាភ្លើងព្រាយវិញគឺអត់ទេភ្លើងនាងព្រាយគឺអត់ទេ
khiêu quá khiêu mà một phần cỏ đầy hay bờ dân chị trong bữa nào mà tôi chia sẻ bờ dân chị ăn cừu được mạch cừu được bong ôn na đây bọc khơi thấy khơi đôi nhom gần á đường môi cỏ khơi khóc nhom gần á nhom gần á sau chia sẻ phong này nhom gần á chụp to hay nhom gần á môn đằng riến xua chả chả cái tháp lưỡng ấy chứ mình khó mình xua bà thử đọc về hai sập từ một phần cỏ đầy mà tôi ho hai giờ gặp phu chồng nào ho view bật chắcนะហើយ3 ម៉ែត្រហើយហោះមានហោះឡើងលើហោះទៅក្រោមឯងបើថាហោះបដោយអញ្ចឹងគឺទៅតឹងមកថាកំពូលចុងណត់គឺពងមកថេងមក បាទស្មើដូច ស្មើមកមកទៅនិយាយព្រឺវល់ បាទ ហ្នឹងនិយាយមែនតើដល់ពេលហើយសាប់ហ៊ានធေါ်ពេលហ្នឹងរៀនឲ្យឃើញប្រឡយចុះគេស្មើទៅក្នុងក្រាំងកាពីការហ្នឹងរៀនមួយគ្រូដើមុនវង បាទ យើងខ្លាចខ្មោច បាទ ហើយយើងមិនចង់រៀនដើម្បីជំនះ បាទ ដល់ពេលយើងរៀនទៅថារៀនទៅភៅនេះឲ្យធូបមុននឹងរៀនឲ្យធូប9សរសៃអញ្ចឹងទៅតាមគ្រូឲ្យ3សរសៃ5សរសៃ7សរសៃ9សរសៃ12 21ហ្នឹងណា បាទ អញ្ចឹងទៅខ្ញុំរៀនកាលហ្នឹងរៀនមួយគ្រូលោកឲ្យធូប9សរសៃហើយនៅកូនរៀនទៅចុះយើងរៀនមុនវងនោះមានណាហើយដល់ពេលយើងមាននិយាយអត់តន់ចប់កុំឲ្យខ្លាចថាយើងមានប្រសាសន៍កាត់ថាគ្រូនឹងមិនច្បាស់លាស់ បាទ គ្រូមិនច្បាស់លាស់មិនមែនគ្រូមិនច្បាស់លេយងអ្នករៀនមិនច្បាស់លាស់ បាទ យើងអត់បានសួរគ្រូបានដល់ថារៀននឹងមានអីចឹងណា បាទ ហើយយើងអត់ភ្លេចគ្រូសួរគ្រូរៀនដល់ពេលយើងរៀនហ្នឹងសូត្រម៉ោង9យកសូត្រទៅភ្លើខោហ្នឹងហើយដល់ពេលសាកពីហ្នឹងគេថាទៅយើងគេថាស្នេហ៍ព្រាយ បាទ ស្មាទៅដល់ពេលរៀនអាចង់កាពីមួយហ្នឹងប៉ុន្តែអារៀនអាហ្នឹងមកទោសធ្វើបាបខ្លួនឯងកាពីហ្នឹងមែនតា បាទ ហើយកាពីហ្នឹងខ្ញុំដល់រាល់ថ្ងៃកាពីហ្នឹងគឺតាំងពីប្រវត្តិដែលឲ្យខ្ញុំសិក្សាឪពុកខ្ញុំដែលគាត់មានបញ្ជូនដល់ឥឡូវណា បាទ គឺគាត់រៀនពីគ្រូរបស់គាត់គឺហៅគ្រូស្បែកគុំគ្រូកាប់មុតដុតបញ្ឆេះគ្រូស្បែកគុំគ្រូអាគុំគេថាពីសម័យមុនណា បាទ វាមិនមែនពីសម័យមុន10 20 30 40ឆ្នាំទេត្រឹមតែ20ឆ្នាំចុងក្រោយនេះឯងគាត់ស្លាប់ទេគឺខាងអាគុំមុនគេថាខាងស្បែកស្វិតកាប់មុតដុតបញ្ឆេះដល់អ្នកភូមិអ្នកស្រុកឃើញរអាខ្លាចចុះហេតុអីដោយសារតែពេលហ្នឹងឮសូត្រឪពុកខ្ញុំដំណាលទេណា បាទ គាត់ថាសម័យហ្នឹងគាត់ចង់សិក្សាចង់រៀនសូត្រអញ្ចឹងទៅវិជាដូនតាវិជាដួងព្រលឹងវិញ្ញាណបុព្វបុរសក្បួនតម្រាវេទមន្តអញ្ចឹងទៅគាត់សិក្សារៀនមួយគ្រូអញ្ចឹងទៅរៀនមួយគាត់តាំងពីក្បាច់គុណគាត់រៀនហើយតាមចោលជាមួយអាគមវេទមន្តគុំគេថាហ្នឹង បាទ ដល់ពេលឲ្យគាត់រៀនសិក្សាដល់ពេលដល់ថ្ងៃមួយគ្រូគាត់ហ្នឹងមានចំនួនជាមួយនឹងមេភូមិហើយចឹងពីដើមហ្នឹងស្រាប់ហើយមេភូមិថាគ្រូអាគមមុនគេថាថាសាក់ឡើងពេញខ្លួន បាទត្រូវលោកគ្រូបាទ ហើយពីសម័យមុនហ្នឹងនៅម្ដុំខាងភូមិខ្ញុំហ្នឹងសម្បូរមកគ្រូអាគមមុនគេថាគ្រូបារមីក៏មានដែរប៉ុន្តែដល់សម័យឥឡូវលោករៀងស្លាប់អស់ប៉ុន្តែនៅកេរឈ្មោះ បាទ អញ្ចឹងខ្ញុំមិនណាចូលដល់គ្រូរបស់ឪពុករបស់ខ្ញុំហ្នឹងឆ្លោះគ្នាជាមួយនឹងមេភូមិហ្នឹងមេភូមិហ្នឹងឆ្លោះគ្នាដល់ពេលស្រាប់ចុះពីសម័យមុនហ្នឹងស្រាប់ហើយសេកវត្តបថៅលំពេង បាទ ហើយមានតែកភ្លើងហើយចំពោះតុងហ្នឹង បាទ កុំវត្តចាក់អត់មុតមែន អូបុកទៅអត់មុតក៏ដោយ បាទចាក់អត់មុតចំពោះតុងបុកអត់ភ្លាយទេ បាទ វាយវិញណាសិតចាប់ទេជើងអស់ប្រឆាស់ផ្លូវហើយលឺសូវាថាយកកម្មចលាយកទៅវាយទៅងាប់ហើយវាយអស់កម្មចលាលេអត់ងាប់ទៀត បាទ ហើយគ្រូដែលស្បែកគង់ហ្នឹងណាពេលដែលវាយខ្លាំងពេកគាត់ច្រឡប់មិនមែនគាត់ច្រឡប់ទេតាមដំណឹងទៅគាត់ថាគឺលក្ខណៈគ្រូក្រង បាទ បាត់បងសតិអញ្ចឹងប៉ុន្តែវាយចេះវាយប៉ុន្តែអត់មានបែកអត់មានលាកទេចាក់ទៅអត់មានអីទាំងអស់ហើយបើបានលើគាត់ហ្នឹងចូលដាក់លើរឹងសម័យមុនមានម៉ូតូមានអីមកពីណា បាទ មានដាក់រឹងឲ្យសែងទៅពេទ្យឃុំហ្នឹង បាទ ដល់ពេលដាក់ទៅសែងទៅដល់សែងដល់ពាក្យក្រាបផ្លូវកូនគេហ្នឹងឲ្យស្មាទោសនិយាយរឿងហ្នឹងចង់ផ្លេចដើមទីមុនវងមូលហេតុអីបានវាយគ្នាហ្នឹងបានឆ្លោះគ្នាហ្នឹងទី1ឬសូតាដំណាលនៃតាតពីការនិយាយពីហ្នឹងគឺមិនរងមានការបច្ចនរៈអញ្ចឹងណា បាទ ហើយសាច់រឿងហ្នឹងយ៉ាងម៉េចទៀតខ្ញុំមិនណាកើតមិនទាន់វាមិនច្បាស់ប៉ុន្តែឬសូថាដោយសាររឿងហ្នឹងมันមានរឿងកាច់ឡើង បាទ ដល់ពេលឲ្យតែគ្រូក្រងរៀងខ្លួនហើយមានប៉ាប៉ះពាល់ពីសម្ដីគ្នាអញ្ចឹងទៅថាឲ្យចេះថាឲ្យចុះក៏គាត់គ្រូហ្នឹងគ្រូដែលគេវាយនេះគាត់យកគាត់ទៅកាប់គ្រូមួយនឹងដែរនេះកាប់ដល់អាយះដល់ឆ្អឹងណា អូ គាត់សួត តែគ្រូមួយទៀតគាត់អត់ស្បែកគង់ទេ អត់ស្បែកគង់ទេ បាទ គ្រូខុសគ្នាដល់ពេលហើយស្រាប់កាប់ហើយដល់ពេលចុះធម្មតាកាប់មកឲ្យបងប្អូនគេមិនរៀងខឹងដែរ បាទ ហើយគេអ្នកមានមុខមានមាត់ដែរនោះគេអត់មានទៅហៅអីណាគេលេងមកវិញហ្មង
tăng vì cầm bật tăng vì chụp buộc tung tăng vì cái phơi quay hòn chặt hòn ô hòn cái đạp phơi hòn ở đây đó là sai ảnh hưởng ngay cho tới đó đạp phơi bọn con trai kia từ vô cầm bật cho trâu chặt là mới chặt tầm lắp cháu lắm chặt trộn hưởng ông bao bữa sạch chai sạch vô tới đó pet hơi pet chặt nằm việc chôn đi men à cha bồ ran cứ khăng men hay là nó mình men đưa xô là cái vậy cứ ở phục cái nhóm nâng hai bên nhóm không cả to năm tôi cứ khơi to bên hay nè sọc nè phun đằng lươn nè cái khơi nè bên tàng chứ là cụ ở sông nghiệm mà khỏi thích là cụ tẹt tông mùi là cụ hiện môn bị chia nắng về để khơi phía từ vốn rồi cặp lương ấy chẳng là cụ ắt khai nhóm việc khai chứ khai chứ tiền nắng là bòn chơi dương thòm na dương tiến khơi máu ôi bị tọt slot ôi bị phấy on ắt phây thì ắt phơi gì bình đá khơi lương không tới thôi đi thòm mà na chứ thôi đi thòm mà na chẳng đối với pot bị nó khai thật khai vậy pot bị khơi hai bằng khai vậyนั่นไงมันนึกเคยยันเพย์เขาvậyใช่ไหมนะปัจจัยเราไปไอ้เคยยันคลาใจcũng ai tại châu nó dùng ốc cả hạt này mình dùng sập cứ thư mà tốtเราไปกินมาจังthư bạc chứ châu ốc cả hạt này mình chứ cái thư ấy cả khỏa hụt kia khỏa bây giờ mìnhคลาให้ไปเคยทำมาเพลิงchẳng nhưng mìnhคลาคือเคยเพลิงนี่เพลิงสะอาด còn làเพลิงทอมได้ นั่นไง chơi là cụ để sao nhung thọp đắng á na chỉ tu tới np đài dương riêng môn vì chia ca ấy cái đó từ tay nhà miền ca sạt bòn pi sầm nạ cừu được tây rồi cô pi phục vụ mà đâu để quạt miền tây na chẳng na nơi không nằm na bao là cụ đau miền cái sạn chẳng bơ dân chỉ là bòn miền bờ giang chẳng được nhom tẹt tôn cho mùi năng ca sạn năng việt bà hay không nhom gần na có o côn tao đo mà được đại sạn nhom tăng vì tôi anh nói chỉ cừu bớt nhóm á bà bữa sinh thì còn mình xạ chẳng thì nhóm mình khát khao mà đến tới chỉ cừu đây đó là nhóm xạ nhóm mà hốt đó xạ đó tăng cho thằng nhóm mình riêng du tới xạ hốt riêng cứ xạ là hốt xạ dương là hốt đó bây giờ mong tha xạ bao bên ngày trong rồi mà tôi nói xạ nhưng vậy cắt cá đâu về ngày về xạ chọn đo với bà được ngày trong rồi xạ mau trong ngày xạ hóiพอดปีศาจนั่งหายสมาตุเกมันจางยืงเต้ปันใต้แหลกนะทักจังดังทารุณยิ่งกว่าปันมานตาไอ้มือจังมือบานเลยสะหายโมมาเกทับเลยสะไงจงข่อยนั่งไงเป็นนักเกียร์จางยืงเต้โลครูเดี๋ยวนักขังขนมกับจางยืงเต้ปันใต้เกสันนำมาเท่าปันนักบานหายจังกิอันนั้นมือยืงทอมนักหายจางปันนั้นมันจางเต้กิทักชุบสะไอ้ปันนักบานหายคือไอ้มือเราไปโมมามือยืงทอมนักสมาตุหายเสียใจหายจางเลยบานสะตั้งเดินจางtới bạn dưng thư cừu rồi nó xạ tổ xạ bởi dân vậy vì cụ quánh sân là xạ xa tha ô phần năng ba này là nâng anh xạ lời khơi nông anh xạ tăng bị tội bà trong nhiều tha mà tôi chia sẻ anh đi ra đôi cha bồ ran còn bên bà xạ tha tạc sai cừu ấy mà tôi mưa bực cô đây ta nông cụ xa này ta bực cô này ai cụ sập xa bạn ai điệt bạn ai tê bạn tụ bây giờ ta đang mình nơi ở phục dương bên này bà tó đi sầm lăng mới nông rùa xa nó không thằng mình sai cái rùa bà là cụ thể đâu bây sầm lăng mới bữa sân này ai mình chọn riêng á còn thời tại chọn riêng này cuối đến ai khơi chắc bà chắc vì muốn đâu mình chọn riêng mà bà thể tao phải khơi chắc bạn chọn hiển clip lạnh ngon chắc bữa ăn mình mặn đây cho nên là bọn anh mới mặn đây thế của xạ dương là rùa nơi không thể bấy lại rùa nơi không thể bấy lại đi cho vậy chẳng mình sai chẳng hay bữa sân này dương mình riêng thế cứ mặc khai là hốt mà tôi nhầm vậy phải chụp nó nhầm ở hiện đá tôi thầm phải nhắc ở hiện đá không bà rồi nó không mà tôi vậy thử còn luôn nơi không thể phải lại và đòi riêng như tới cả tới chỉ cứu chui thằng cứu nè chẳng ngư chẳng tới bị cười sợi đáy thằng thế một bóng chế nè phá nó khấn mấy con mà xa ai khi nhộng đâu bây giờ cả chỉ cứu tới gần coi cha nè tới ô ta bớt cứu anh sót bữa sinh thì còn mình xa chẳng anh hộp còn mình cả thì cứu đâu bên lần đây bọn anh có anh mình không đây anh đang ở bên cừu na mà sai cứ đã đặt thang trước đó mà đợt nó mình phải tha sai cừu cứ thử bên đại nam mũi non tụi bên này mình non có cái thứ cục bài vàng này cứ bài nâng này không biết mình luôn được thì phải khai dân thời đặt khai hậu bà dân khai ngọt hay đợt về dân sập xa riêng tới bàn mà tôi được o côn anh đã đăng côn này tụi bây giờ thứ bạn và đăng côn này cuối con chỉ cừu đó bên này để dạng cái bậc khăn dân đấy rồi riêng riêng môn vị chia ca việt môn bậc tây việt môn rồi còn vị chia xây xong tham xong ấy chính là thứ riêng ở dân bạn là bạn dân đằng côn tới thứ ở những cái nhân thiệp xã sinh chân tay bàn tay thiệp xã sinh mình men riêng thấy xã sinh món này cứ cắt là sự lấy chia sắc ta bạn là bạn trong đàn người ta phía bên đi
ចំណាននៃមុនគេថាអីផ្សេងចឹងទៅ បាទ ដើម្បីឲ្យកើតរត់បាន បាទលោកគ្រូមួយវិញទៀតតាក់ទងជាមួយការរៀននឹងដែរជាទូទៅលោកគ្រូដើរជួបប្រទេសនៅពេលដែលយើងរៀននៅមុនគេថាហ្នឹងឧទាហរណ៍ថាគេថាដែលយើងសាកទៅលើអីមួយលោកគ្រូដើររៀនគេថាឲ្យសាកឲ្យឃើញប្រភេទពួកនឹងមកសាកជាមួយយើងវិញ បើសិនជាការសិក្សានៃមុនប្រគេថាស្មាទោសគឺមានភាពស័ក្តិសិទ្ធិ បាទ ហើយមានភាពខ្លាំងក្លាហើយពូកែសំខាន់តើការសិក្សាបដិបត្តិយើងនឹងដល់ចំណុចដែលយើងនឹងសិក្សាអត់ បាទ ព្រោះអីស្មាទោសសម័យកាលណាក៏ដូចសម័យកាលណាការសិក្សានៃមុនប្រគេថាគឺនៅភាពស័ក្តិសិទ្ធិបើអង្គគ្រូខ្លះស្មាទោសសម្ដេចព្រះគ្រូឬក៏បងចាស់ព្រឹទ្ធាចារ្យឬមួយក៏អ្នកដែលគាត់មិនមាននិស្ស័យឬមួយក៏មាននិស្ស័យក្តីគាត់ថាវិជាឥឡូវគឺអត់មានភាពស័ក្តិសិទ្ធិទេមានតែសម័យមុនមានភាពខ្លាំងក្លាហើយពូកែ បាទ គឺខ្ញុំកណាឯកភាពនៅសម្ដីរបស់គាត់ប៉ុន្តែគឺការសិក្សាបើសិនមិនដល់ចំណុចទេគឺអត់ដឹងមូលហេតុអត់ដឹងហេតុដឹងផលទេខ្ញុំនឹងហើយជាអ្នកមិនជឿ បាទ ខ្ញុំនឹងហើយជាអ្នកដែលឮសូរតែគេនិយាយ1000ដងមិនស្មើនឹងជួបប្រទេសខ្លួនឯងម្ដងអញ្ចឹងការសិក្សាในមុនប្រគេថាគឺមានភាពស័ក្តិសិទ្ធិទាំងអស់មិនថាវិជាស្ដោះផ្លុំមើលជំងឺក្តីវិជាខាងសង្គ្រាមក្តីវិជាដោះអំពើមើលជំងឺក្តីគឺនៅមានភាពស័ក្តិសិទ្ធិហើយខ្លាំងពូកែដោយសម័យមុនហ្នឹងទី1ការបដិបត្តិ បាទ ទី2ការចម្រើនមេត្តាភាវនា បាទ ទី3ការធ្វើឲ្យពលធម៌ដែលយើងរៀនហ្នឹងឲ្យត្រូវ បាទ មានសម្បត្តិគ្រូរាជគ្រូច្បាស់លាស់អញ្ចឹងទៅមានភាពស័ក្តិសិទ្ធិហើយ បាទ មានភាពខ្លាំងមានភាពបកែហើយបើសិនជាយើងឮសូរតែគេនិយាយយើងអត់បានសិក្សាក៏យើងអត់ដឹងដែរហើយខ្ញុំក៏ណាមិនឲ្យបងប្អូនទាំងឡាយលោកគ្រូនឹងមានប្រសាសន៍ឬក៏ត្រង់ចំណុចណាមួយដែលខ្ញុំក៏ណានិយាយទៅហ្នឹងគឺខុសឆ្គងត្រង់ចំណុចណាមួយក៏សំខាន់ដែរពេលចុះអព្យាស្រ័យដល់ខ្ញុំផងព្រោះអីខ្ញុំក៏ណាអ្នកមិនជឿហើយក៏សួរ បាទ ហើយក៏ឆ្កឹះហើយក៏តាក់ទងស្គាល់គ្រូតាមភ្នំក្តីតាមភូមិស្រុកខេត្តខាងរាជធានីផ្សេងក្តីក៏បានឲ្យពិសោធន៍នៃមុនពិសោធន៍នៃវិជាតើមានភាពខ្លាំងក្លាហើយពិតប្រាកដអត់ បាទ ដល់តែឃើញពិតប្រាកដឃើញច្បាស់លាស់ពលត្រូវនៃធម៌មួយអញ្ចឹងទៅអ្នកណានិយាយក៏លែងជឿដែរ បាទ ទោះបីអ្នកថាមិនខ្លាំងអ្នកថាមិនប្រកែអានឹងរឿងរបស់គេខ្ញុំអត់មាត់ទេសំខាន់ខ្ញុំរៀនទៅបានផល បាទ រៀនទៅបានផល បាទចុះលោកគ្រូតាក់ទងមួយការមើលជំងឺជាមួយញាតិញោមណា បាទ ពីច្រើនលោកគ្រូដើរជួបអ្នកជំងឺណាដែលមើលទៅរៀងហាក់ជាងអីទៅ បើសិនជាអ្នកជំងឺដែលកាចមាន បាទ អ្នកជំងឺដែលខ្ញុំជួបយើងច្រើនដែរប៉ុន្តែខ្ញុំកណាសុំដកយកតែអ្នកជំងឺម្នាក់ បាទ អាហ្នឹងអ្នកជំងឺម្នាក់ហ្នឹងយកតែម្នាក់មកនិយាយទេបើយកនិយាយច្រើនអ្នកខ្លាចវានិយាយច្រើនពេកណា បាទបាទលោកគ្រូបាទតែម្នាក់បាន មែនថាយកតែម្នាក់យកមកនិយាយគាត់ហ្នឹងគឺគាត់ជាគ្រូដែរឪពុកប៉ុន្តែខ្ញុំកណាមិនបានសួរមិនបាននាំទេមិនដឹងថាគាត់ជាគ្រូជនជាតិឬមួយក៏គ្រូជាខ្មែរ បាទបាទ ប៉ុន្តែខ្ញុំមើលអាកប្បកិរិយារបស់គាត់តែគាត់ស្ដាយវិញដូចជនជាតិប៉ុណ្ណឹងខ្ញុំអត់សួរគាត់ទេហើយកូនគាត់ហ្នឹងគឺត្រូវគាត់ឈឺឲ្យត្រូវរបស់គេស្មាទោសអព្យាស្រ័យខ្ញុំណានិយាយសងនឹងធัว បាទ គាត់ថាអាយុគាត់3000ឆ្នាំគាត់យកជីវិតមនុស្សអស់40នាក់ បាទ ណា40នាក់ហើយសួរថាយកជីវិតហ្នឹងគឺយកជីវិតអីខ្លះទី1ចងកទី2អ្នកលេបថ្នាំទី3អ្នកលូតទឹកទី4អ្នកដែលជិះម៉ូតូគួរអ្នកចរាចរណ៍ហ្នឹង បាទ គឺគាត់យកជីវិតគេចឹងសៀតសក់ចូលអ្នកដែលបាក់ទឹកចិត្តហើយគាត់នោះកាចមែន បាទ ប៉ុន្តែដោយសារតែគាត់អញ្ជើញមកដល់កន្លែងទីតាំងទៅគាត់ឲ្យតម្លៃគាត់គោរព បាទ គាត់អត់ហ៊ានជេរទេគាត់គោរពគាត់ឲ្យតម្លៃទៅដល់កន្លែងដែលយើងបដិបត្តិផ្លូវពធបដិបត្តិអីចឹងទៅ បាទលោកគ្រូ ហើយមួយវិញទៀតការសិក្សាមើលជំងឺរបស់គាត់ហ្នឹងគឺមើលដល់ម៉ោងចុះតាំងពីម៉ោង8 បាទម៉ោង8 ដល់ម៉ោង12យប់ បាទអូយូរ គ្រូ3ផ្គុំគ្នា បាទ លោកមួយអង្គ គ្រូមួយអង្គអាចារ្យមួយអង្គ បាទម្នាក់ បាទគុំគ្នាមើលឲ្យបុកដល់ម៉ោង2:10បានចាញ់ធ្លាក់ស្បែក ស្បែ បាទ ក តែនិយាយដូចក្នុងរឿង បាទស្បែកគោ បាទហ្នឹងហើយបើឮសូរតែគេនិយាយនៅក្នុងរឿងដែលគេសម្ដែងអាហ្នឹងគឺយើងជឿ
bà ប៉ុន្តែដូចជាមិនសូវជាច្បាស់10ជឿបាន3 4ទេ bà ប៉ុន្តែបើឃើញខ្លួនឯងផ្ទាល់អញ្ចឹងមិនដឹងថាដូចនឹងរឿងហ្នឹង3គ្រូ3ផ្គុំហ៎ bà គុំតាក់ទងនឹងវិជាហ្នឹងបាច់វិជាហ្នឹងហើយជាស្បែកកបីស្បែកគោហ្នឹង bà បាទហើយវិជាដែលខ្លាំងបំផុតគេថាវិជាគូបាស្នាប់តែ chia cô ba snap đây ហ្នឹងវិជាទី2វិជាសាហាវិជាស្បែកកបីខ្លាំងស្បែកកបីហ្នឹង bà ហើយវិជាទី3តាក់ទងជាមួយនឹងអំពើដែរគេថាអំពើកន្ត្រៃខ្មៅ ông pớ cần trai khmau បាទអំពើកន្ត្រៃខ្មៅអ្នក បាទ ខ្លះហៅថាកន្ត្រៃប្រាក់កន្ត្រៃមាសកន្ត្រៃពេជ្រ ô bà គេថាកន្ត្រៃមាសកន្ត្រៃប្រាក់កន្ត្រៃពេជ្រប៉ុន្តែបើសិនជាទូទៅកន្ត្រៃមាសហើយនិងកន្ត្រៃប្រាក់គេសម្រាប់ទៅដោះអំពើមើលជំងឺទេ bà tôi cô bà បើសិនជាកន្ត្រៃខ្មៅអាហ្នឹងគឺជាកន្ត្រៃដែលគេសម្លាប់មនុស្សហ្នឹងវាជាកន្ត្រៃខ្មៅ bà chứ là cô anh nắng về buôn xanh cái này rồi còn được không buôn Can you see តម្រាហ្នឹងគឺក្បួនផ្សេងគ្នាមុនពីគេថានៃការសេពសូត្រវិជាអស់ហ្នឹងគឺខុសគ្នាទាំងអស់ bà ប៉ុន្តែមិនមែនតែលឺសូត្រតែវិជាហ្នឹងអ្នកសិក្សាខ្លាំងលឺសូត្រវិជានឹងសិក្សាទៅប្រកែកទៅតាមគ្រូ bà គេមានវគ្គមានឆ្នើការសិក្សាផ្លូវពធបែបវិជាអស់ហ្នឹងគេមានគ្រូរបស់គេហើយគេមានការណែនាំហើយគេថាសិក្សាឲ្យដល់កពូទៀតមិនអាចប្រើវិជានឹងបាន bà ô bà là cô nè tầng ngõ này ní chỉ hướng khai muối thì nhưng mà đã lư sao tẹt tôn cho muối nâng môn bị chia ca cái trai mía hay nâng cái trai ប្រាក់ ប្រាក់វាជារឿងមួយខ្ញុំអត់ដើរលឺមែនតើអ្នកនេះហើយខ្ញុំក៏ជឿជាក់ថាអ្នកនេះក៏ដើរលឺដែរយើងធ្លាប់ទៅលឺកត្រៃមានកត្រៃប្រាក់ហ្នឹងគេតការទេតែតតាក់តងមួយអំពើអំពន់ហើយយើងធ្លាប់តែរឿងកបិតហោះកបិតអីអំពើស្បែកកបីហើយនឹងតាក់តងជាមួយនឹងគោបាស្នាតេអាហ្នឹងគឺសម្បូរមែនតើលោកគ្រូផ្សេងក៏គាត់ចែកម្លែកដែរសប្តាហ៍ក្រោយខ្ញុំនឹងជួយលោកគ្រូចូលរួមនៅក្នុងកម្មវិធីយើងទៀតហើយខ្ញុំចង់ឲ្យលោកគ្រូលើកនៅវិជ្ជាហ្នឹងដើម្បីបង្ហាញតែម្ដង យើងនិយាយមែនតើទៅវាផ្លាយchứបងប្អូនខ្ញុំចង់ឲ្យលោកគ្រូគាត់ចែកម្លែករឿងហ្នឹងមែនតើដើម្បីឲ្យអ្នកនរនេះបានស្ដាប់រឿងហ្នឹងបន្ទាប់ពីលោកគ្រូដោះហើយលោកគ្រូហើយអ្នកជំងឺហ្នឹងគាត់បានជាសះស្បើយ ពេលដែលដោះហើយអ្នកជំងឺហ្នឹងគាត់បានធូរគាត់បានធូរទី1តែអំណាចនៃវិជាហ្នឹងពុះប៉ោ បាទ ពុះប៉ោហើយខ្ញុំកណាមើលជំងឺហ្នឹងសមមិនសមថាបច្ចុប្បន្នឥឡូវអាចនឹងមានគ្រូអាចប្រើវិជាហ្នឹងបានទី1វិជាហ្នឹងហៅវិជាថ្នាក់ធំធំ បាទអូ វិជាថ្នាក់ធំធំការសិក្សាការបប្រតិបត្តិនៃផ្លូវវប្បធម៌និងទៀតសោតទៀតគឺយើងត្រូវការបប្រតិបត្តិហើយវិជាមុនខ្មៅ បាទ គឺយើងដែលសិក្សាព្រៃភ្នំក្រោមថ្នសិក្សាបប្រតិបត្តិកម្រិតខ្ពស់ចម្រើនសិលសមាធិកម្មដ្ឋានហើយអ្នកវិជារៀនហៅវិជាអាគមធ្មប់ បាទបាទលោក ធ្មប់អាហ្នឹងហៅធ្មប់តកតូននឹងវិជាអស់ទាំងហ្នឹង អូ យើងមានហើយវិជាអស់ហ្នឹងខ្ញុំកណាស៊ីសងទៅលើការសិក្សារបស់គ្រូទេធម្មតាតែយើងអ្នកដោះយើងត្រូវស្វែងយល់ពីវិជាអស់ហ្នឹងតើកើតមកពីណាបើយើងអាចដោះវិជាហ្នឹងចេះអញ្ចឹងវិជាអស់ទាំងហ្នឹងការសិក្សាសេពសូត្រមុនពីគេថាទី1មុនអាគមទី2កិច្ចទី3គេមានសារធាតុផ្សំ បាទ ផ្សេងទៅតាមគ្រូដើម្បីយកមកបញ្ចូលឲ្យមុនអាគមហ្នឹងកើតឡើង បាទ គ្រូដោះហ្នឹងទៀតសោតក៏ដូចនេះដែរគេមានតាំងពីមុនសេពសូត្រមុនពីគេថាមានតាំងពីថ្នាំមានតាំងពីសមាធិយកមកផ្សំដើម្បីកម្ចាត់ចេញមិនដឹងចោលឧបទ្រពចង្រៃនៅអំពើពន់អស់ហ្នឹង បាទ អាហ្នឹងបានយើងអាចសង្គ្រោះបុគ្គលហ្នឹងបាន បាទ អាហ្នឹងប្រភេទតកតូននឹងវិជាដែលកាចដែលសាហាវអញ្ចឹងខ្ញុំកណាអរគុណច្រើនទៅដល់បងដែលបានមានប្រសាសន៍តកតូននឹងវិជាអញ្ចឹងបើសិនជាមានសប្តាហ៍ក្រោយឱកាសក្រោយ បាទ ខ្ញុំកណាមានឱកាសនឹងមកបកស្រាយនៃវិជាអំពើដែលតកតងជាមួយនឹងវិជាដែលកាចដែលសាហាវមួយទៀតដែលតកតងជាមួយនឹងកត្រៃខ្មៅ បាទព្រោះដោយសារខ្ញុំគិតថាវិជាហ្នឹងគឺខ្ញុំអត់ដើរលឺទេគឺប្លែកមែនតើនិយាយទៅគឺខ្ញុំជឿជាក់ថាបងប្អូនផ្សេងក៏គាត់ប្លែកដែរព្រោះគាត់ដើរដឹងទេបាទតាក់ទងជាមួយនឹងវិជាកត្រៃខ្មៅហ្នឹងសប្តាហ៍ក្រោយខ្ញុំនឹងជួយលោកគ្រូចូលរួមកម្មវិធីរបស់យើងទៀតដើម្បីលោកគ្រូចែកម្លែកនៅមុនវិជានេះហើយនៅក្នុងថ្ងៃហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេលោកគ្រូបាទ ហើយសូមអរគុណដល់បងប្អូនទាំងអស់គ្នានេះគឺជាកម្មវិធីមួយដែលចែកម្លែកវិទ្យាខ្មែរតាក់ទងជាមួយនឹងអបិយជំនឿក៏ដូចជាមន្តអាគមផ្សេងៗទៅថ្ងៃនេះគឺជាថ្ងៃដែលបើកនៅទំព័រថ្មីផងដែរដែលមានកម្មវិធីមួយនេះឡើងដោយសារលោកគ្រូក៏រវល់ហើយខ្ញុំក៏រវល់ប៉ុន្តែដោយសារការស្រឡាញ់ហើយការចូលចិត្តក៏ឆ្លៀតពេលភៀសលោកគ្រូដើម្បីបានជាសាច់រឿងក៏ដូចជាវិទ្យាល្អៗដើម្បីចែកម្លែកដល់បងប្អូនបានសន្តាប់ហើយបងប្អូនអាចមិនជឿ
ក៏បានជឿក៏បានអាស្រ័យទៅលើបងប្អូនទេអាចចាត់ទុកថាជាការស្ដាប់យកចំណេះដឹងឬក៏ជាការកំសាន្តអញ្ចឹងណាបាទអញ្ចឹងខ្ញុំបានអ្នកសម្រុះសម្រួលនៅក្នុងកម្មវិធីនេះព្រមទាំងលោកគ្រូក៏សូមអធិស្ឋានរាល់ពាក្យពេចន៍សម្ដីកន្លែងណាសមរម្យសូមបងប្អូនទាំងអស់គ្នាមេត្តាអនុគ្រោះបាទហើយជាចុងបញ្ចប់ក៏សូមជូនពរបងប្អូនទាំងអស់គ្នាជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនតទៅហើយជាពិសេសគឺការធ្វើដំណើរប្រកបទៅដោយសុវត្ថិភាពទាំងអស់គ្នាបាទអញ្ចឹងសូមអរគុណសូមជម្រាបលា